Hãy đối với anh đưa đám đáu chia trong ca thông thống và hốt tận đó rộp sắp hạt tà. កម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor ចា៎នៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅដឹងពីរឿងដែលយើងមិននឹកស្មានដល់ថានៅក្នុងពិភពលោកនេះមានប្រទេសមួយចំនួនគឺគេដាំដុះដាំស្ដៅជាលក្ខណៈចំការធំធំរហូតដល់រាប់សិបហិកតាហើយក៏មានការដាំដាំស្ដៅនឹងជាមួយនឹងចំការធំធំដែរគេដាក់លាយឡំជាមួយនឹងដំណាំផ្សេងផ្សេងក៏ចំការធំធំដែរនៅក្នុងនោះគឺយើងអត់ធ្លាប់ដែរដឹងទេថាអូដាំស្ដៅនៅក្នុងប្រទេសយើងអត់មានអ្នកដាំជាចំការហើយគឺយើងដាំតាមតាមដើមពីដើមនៅមុខផ្ទះឬក៏នៅក្រោយផ្ទះឬក៏នៅតាមព្រំដីដើម្បីបេះផ្កាឬក៏ស្លឹករបស់វាបរិភោគទេតែយើងអត់ដែរដឹងថាស្ដៅនឹងវាមានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះហើយនៅប្រទេសមួយចំនួននោះគឺគេឈានរហូតទៅដល់ការដាំលក្ខណៈចំការធំធំអញ្ចឹងសួរថាតើគេដាំស្ដៅនឹងយកទៅធ្វើអីនៅក្នុងវីដេអូនេះបងប្អូននឹងដឹងហើយហើយខ្ញុំជឿថាបន្ទាប់ពីមើលវីដេអូនេះហើយបងប្អូននឹងអាចយកទៅអនុវត្តបានពីព្រោះថាស្ដៅគឺជារុក្ខជាតិមួយប្រភេទដែលវាមានអត្ថប្រយោជន៍ច្រើនមែនទែនចំពោះវិស័យកសិកម្មវាអាចដើរតួជំនួសឲ្យថ្នាំសម្រាប់សត្វល្អិតតាមបែបគីមីអញ្ចឹងមេថាយើងគ្រាន់តែដាំដើមស្ដៅឬក៏យើងចេះកែច្នៃដើមស្ដៅនោះបន្តិចបន្តួចគឺយើងអាចយកវាទៅប្រើប្រាស់ជំនួសឲ្យថ្នាំគីមីដែលគេហៅថាថ្នាំសម្រាប់សត្វល្អិតហ្នឹងហើយយើងអស់លុយតិចនិងចំណេញពេលវេលាហើយយើងអត់ប៉ះពាល់ទៅដល់សុខភាពទៀតមូលហេតុដែលធ្វើឲ្យប្រទេសឥណ្ឌាឬក៏បណ្ដាប្រទេសមួយចំនួនទៀតដូចជាបង់ក្លាដេសឬក៏ប៉ាគីស្ថានហ្នឹងគឺគេនាំគ្នាដាំដុះដាំស្ដៅនេះជាលក្ខណៈចំការធំធំហើយក៏មានប្រទេសមួយចំនួនគឺគេដាំដុះដាំស្ដៅហ្នឹងគឺតាមផ្លូវជាតិតែម្ដងបងប្អូនមានថាគេដាំដុះតាមអមតាមផ្លូវអញ្ចឹងមូលហេតុតែគេដាំដុះច្រើនបែបនេះគឺទី1គឺចំការដែលដាំដុះច្រើនហ្នឹងគឺគេដាំដុះផ្គត់ផ្គង់ទៅកាន់ក្រុមហ៊ុនឬក៏សហគ្រាសដែលគេផលិតថ្នាំគីមីពីព្រោះថារុក្ខជាតិស្ដៅនេះត្រូវបានគេរកឃើញថាវាមានប្រយោជន៍មិនមែនតែស្លឹកឬក៏ផ្កាដែលយើងយកមកញ៉ាំទេគឺផ្លែរបស់វាក៏មានប្រយោជន៍ហើយដើមរបស់វាហ្នឹងក៏មានប្រយោជន៍ទៅទៀតមានប្រយោជន៍ហ្នឹងក៏យកទៅធ្វើអីចាសម្រាប់ស្លឹករបស់វាហ្នឹងគឺគេយកចម្រាញ់ធ្វើទៅជាថ្នាំបំពុលសត្វល្អិតឬក៏គេហៅថាថ្នាំពុលនឹងឯងពីព្រោះថាវាមានទាំងក្លិនហើយទាំងរសជាតិរបស់វាហ្នឹងគឺសុទ្ធសឹងតែជាប្រភេទសារជាតិដែលអាចបណ្ដេញឬក៏សម្លាប់សត្វល្អិតបានអញ្ចឹងសម្រាប់ចំការធំធំហ្នឹងគឺគេដាំដុះដើម្បីគ្រប់គ្រងទៅការសហគ្រាសដើម្បីឲ្យគេយកទៅកែច្នៃធ្វើទៅជាថ្នាំបំពុលឬក៏ថ្នាំសម្លាប់សត្វល្អិតនិងប្រភេទថ្នាំផ្សេងៗទៀតដែលគេអាចយកទៅកែច្នៃបានតាមរយៈផ្លែស្ដៅឬក៏ស្លឹកស្ដៅនិងសំបកដើមស្ដៅនឹងឯងហើយមួយវិញទៀតសម្រាប់ផ្លែស្ដៅក៏ខាងប្រទេសឥណ្ឌាហ្នឹងក៏គេបេះមានន័យថាគេដាំដើម្បីផលិតផ្លែរបស់វាហ្នឹងយកទៅគ្រប់គ្រងទៅឲ្យខាងអសតសាសមានន័យថាគេយកវាហ្នឹងទៅកែច្នៃធ្វើទៅជាថ្នាំឬក៏ជាអសតឲ្យមនុស្សយើងលាបដែរហើយចំពោះដើមវាវិញនៅពេលដែលគេប្រមូលផលស្លឹកឬក៏ផ្លែហើយដើមរបស់វានៅពេលដែលដល់អាយុកាលណាមួយកំណត់ឬក៏តែគេបានកំណត់ថាអូដើមស្ដៅហ្នឹងគឺវាអាចយកទៅកែច្នៃបានគឺគេអាចកាប់វាយកទៅកែច្នៃតែម្ដងប៉ុន្តែជាទូទៅគឺគេអត់សូវរំពឹងផលពីដើមទេបងប្អូនមានន័យថាគេអត់យកដើមវាមកកែច្នៃទេគឺគេដាំហ្នឹងគឺទី1គឺដើម្បីយកស្លឹករបស់វាហើយទី2គឺដើម្បីយកផ្លែរបស់វាហើយនិងសំបកដើមរបស់វាដើម្បីយកមកកែច្នៃធ្វើទៅជាថ្នាំពុលនឹងឯងហើយប្រសិនបើបងប្អូនដែលបានមើលវីដេអូនេះហើយបើសិនបើយើងមិនចាំបាច់ដាំជាលក្ខណៈចំការធំធំក៏បានដែរបងប្អូនដែលកំពុងតែដាំដុះបន្លែផ្លែឈើនៅក្នុងចំការរបស់យើងគឺបងប្អូនគ្រាន់តែអាចដាំ4-5ដើមនៅជុំវិញផ្ទះរបស់យើងទៅគឺវាអាចចូលរួមការពារសត្វល្អិតដែរឬក៏សារជាតិពុលផ្សេងផ្សេងពីព្រោះថាយើងបានដាំដុះដាំស្ដៅដែលវាជាប្រភេទដំណាំការពារសត្វល្អិតហើយអញ្ចឹងនៅក្នុងចំការឬក៏កន្លែងដាំដុះដំណាំរបស់យើងហ្នឹងគឺវាអាចអត់មានសត្វល្អិតចូលមកបានទេឬក៏វាអាចចូលមកបានដែរប៉ុន្តែនៅក្នុងបរិមាណតិចតួចហើយមួយវិញទៀតហ្នឹងបងប្អូនអាចបេះស្លឹកឬក៏សំបកដើមរបស់វាហ្នឹងយកទៅដាំទឹកដើម្បីផលិតធ្វើទៅជាថ្នាំណាមានន័យថាយើងប្រើប្រាស់តាមបែបធម្មជាតិអញ្ចឹងយើងមិនចាំឆ្លងកាត់ការពិសោធន៍ឬក៏ការទុបិនឬក៏ធ្វើតាមបច្ចេកទេសអីទេយើងគ្រាន់តែយកទឹកដាំទឹកហើយយើងយកទឹកហ្នឹងមកលាយជាមួយនឹងទឹកធម្មតាហើយយើងដើរបាញ់ទៅលើបន្លែឬក៏ដំណាំរបស់យើងទៅក៏វាអាចការពារសត្វល្អិតបានមួយចំនួនដែរហើយមួយវិញទៀតសម្បីថាមេឃស្ដៅឬក៏ដើមស្ដៅបងប្អូនគឺគេអាចយកវាទៅធ្វើថ្នាំឬក៏មានន័យថាជំនួយទៅដល់ថ្មីវាការពារកុំឲ្យដង្កូវស៊ីថ្មីឬក៏បញ្ហាថ្មីផ្សេងផ្សេងផងដែរក៏ប៉ុន្តែនៅ
vì ai bẹp bón cho mùi nâng đồng nà ca này ca dục tất cả chân này và tổ tiệt nâng bóng ôn ai bà bà sát đăng ní ai lớp tập vị ca bồ rịp hồ tớ chứ thẻ bóng ôn nâng đăng bây giờ bỏ vía bán cánh tới tràn tiệt chà bọc quần. ក្រុមមីតិអូទាំងអស់ពួកយើងធ្វើឡើងដើម្បីអនាគតកម្ពុជាសូមជួយ บายบายการพรจะล้อมแต่งลายให้ก็คมินติดได้แต่เลือเพียบมันจะบ้าหลอโอ้โหอีซีอคาวทิงซอฟต์แวร์ชิมุดไปใจกาวิเชียจ้องคราวเกคลาวด์เทคโนโลยีสรุปแล้วนู้สรุปโรงจำดอนาเตียแตะตัวมกบีเซ็ตไวเซอร์ในเป้นี่ดำไม่จำรุ่นประจำนั้นอาชีวกรรมระบอกลูกแน่อ่อยการล้างทเวดอง